ធ្លាក់អធមភេកចៈយោធានៅភៀកខាងត្បូងប្រទេសថៃបង្កឲ្យមនុស្សប្រាំពីរនាក់រងរបួសក្នុងនោះមានម្នាក់ជាមេបញ្ជាការប្រចាំតំបន់ប្រាសាទទឹកស្ដេចប្រាសាទស្ដេចច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែស្ដេចលេខ 1 កាលពីព្រឹកថ្ងៃសុក្រនេះអធមភេកចៈមួយគ្រឿងប្រភេទផ្លេកហាក់របស់កងទ័ពជើងគោកថៃបានធ្លាក់នៅក្នុងចំការកៅស៊ូមួយកន្លែងស្ថិតនៅខេត្តសុងខ្លាភៀកខាងត្បូងប្រទេសហើយបណ្ដាលឲ្យមន្ត្រីយោធាបំពេញនេះទទួលរងរបួសនេះបើតាមការចេញផ្សាយដោយសារព័ត៌មានដឹកថៃហ្គើនៅថ្ងៃសុក្រទី15ខែកក្កដាឆ្នាំ2022មុនពេលកើតហេតុអធមភេកចៈខាងលើបានធ្វើដំណើរពីបន្ទាយយោធាមួយកន្លែងស្ថិតក្នុងស្រុកហាត់យ៉ៃ ខេត្តសុងខ្លាដើម្បីឈ្មោះទៅកាន់បន្ទាយយោធាមួយកន្លែងទៀតស្ថិតក្នុងស្រុកយ៉ារ៉ាងនៃខេត្តពុទ្ធនីប៉ុន្តែរយៈពេលប្រហែល15នាទីក្រោយមកពេលធ្វើដំណើរជិតដល់ស្រុកទេផានៃខេត្តសុងខ្លាម៉ាស៊ីនអធមភេកចៈបានជួបបញ្ហាដែលជាហេតុជំរុញឲ្យពីលត់ពីរនាក់ព្យាយាមធ្វើការចោះចតជាបន្ទាន់ប៉ុន្តែអធមភេកចៈនោះក៏បានធ្លាក់ទៅបុកដើមឈើក្នុងចំការកៅស៊ូមួយកន្លែងយ៉ាងណាមិញការធ្លាក់នោះមិនបានបង្កឲ្យម
ំណឹងដល់អាជ្ញាធររួចក៏បានបញ្ជូនក្រុមសង្គ្រោះនិងសមត្ថកិច្ចភ្លាមៗទៅកាន់ទីតាំងធ្លាក់អធំភេកចាគួរបញ្ជាក់ថាក្នុងចំណោមអ្នកធ្វើដំណើរលើអធំភេកចានោះរួមមានអូដំសណីផ្កាយ3ម្នាក់ឈ្មោះគ្រៀងក្រៃដែលជាមេបញ្ជាការកងទ័ពជើងគោកថៃប្រចាំភូមិភាគទី4ចំណែក6អ្នកទៀតរួមមានពីឡុត2អ្នកមេកានិច2អ្នកអ្នកថតរូប1អ្នកនិងជំនួយការ1អ្នកអ្នកទាំង7អ្នកសុទ្ធតែត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីទទួលការព្យាបាលខណៈលោកគ្រៀងក្រៃបានរងរបួសធ្ងន់ធ្ងរជាងគេគឺលោកបានបាក់ឆ្អឹងត្រគាកផ្នែកខាងស្ដាំនិងហូរឈាមនៅខាងក្នុងខ្លួនឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.